ចាញ់អញ្ចឹងណា អ្វីគាត់ទឿនហើយពួកគាត់បរាជ័យឥឡូវទី1ហ្នឹងគាត់ចង់ទឿនពួកយើងហើយ បរាជ័យរឿងអីគេគាត់បរាជ័យរឿងអី យើងទៅសេធម្មតាប្រវត្តិជាគេទៅតាមទឹកជាភាសាតែតាក់ទងហើយយើងតាត់ខ្លះវាទៅទៅ បាទ មកពីអ្នកដែលថាទៅមើលហ្នឹងទៅរាយការណ៍ថ្វាយទៅរាយការណ៍ប្រាប់សម្ដេចបវរទៅថាហើយអីគាត់បានមើលចប់ហើយ មកស្រុកខ្មែរមកពងខ្មែរ គុំបាទហើយអ្នកដែលធ្វើប្លង់ហ្នឹងគឺបារាំងឈ្មោះចកក្រូលីយេបាទចកក្រូលីយេហើយប៉ុន្តែនេះយើងឃើញការ៉ូនេះគឺយើងជួបធ្វើឆ្នាំ60 60 60 ដែរ របស់ចាស់1920ក៏ប៉ុន្តែអានេះ1920វាអស់ហើយប៉ុន្តែដល់ពេលជួបជុលមកវិញនេះគឺ60 1960សូមអឺសូមចូលណា នេះនេះនេះអូយកវិញហ៎អូអូខេ យ៉ាត់គ្រប់ជើង វាហ្នឹងកគីហើយ4ម៉ែត្រ4ម៉ែត្រជាងអូនដូចកគីទំនងមួយតោនបាទ នេះអានេះដូច4ម៉ែត្រ6 បាទ4ម៉ែត្រជាងបាទបាទនេះលោករ៉ូលយេ នេះខ្ញុំប្រាប់គេមកហើយ បាទឥឡូវកាហ្វេបាទកាហ្វេឥឡូវ ជួយ grossly លោកគ្រូយេ គ្រូយេ នេះអត់ទេខ្ញុំមើលសបារាំង grossly ពិសេសអញមើល បាទខ្ញុំមើលប៉ះទៅជាប់ញើសនៅហ្នឹងវាខូចរបស់គេហ្នឹងហើយ តាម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 ដែរគេចង់បាន ខ្មែរតាមមកចឹងបានវាស្ថិតនៅក្នុងខ្ញុំនិយាយរឿងដែលខ្ញុំជួបណានៅក្នុងសង្គមបរិបទយើងខុសពីស្រុកជឿនលឿនគេយកទៅដល់ស្រាប់ទីហាមអត់ឲ្យយើងប៉ះណាដាក់ទូហើយ ដាក់កញ្ចក់ ដាក់កញ្ចក់ហើយដាក់អី គឺមាន តំពេរទាទៀត ហ្នឹងហើយមានខ្យល់ ដល់ពេលខ្មែរមកពីវិញអត់ទេមកដល់លុបចង្គង់ហើយប៉ះហើយឲ្យខ្លួននឹងជាប់នឹងនោះអញ្ចឹងទៅអាស្អីដែលស្ថិតនៅក្នុងបរិបទពីរគឺនៅក្នុងអារែងអរូបីក្នុងជំនឿអរូបីហើយនឹងអាតកតងនឹងរឿងការគោរពនៃផ្នែកអក្រិយហ្នឹងវារៀងប្រជ្រះគ្នាបាទប៉ុន្តែក្នុងស្រុកខ្មែរគេអនុញ្ញាតឲ្យមនុស្សមកថ្វាយអង្គមមកអីអញ្ចឹងបាទដល់ស៊ីសវត្តហ្នឹងតែមកខ្សែស៊ីសវត្តហ្នឹងនន់ អឺ18:40 19:20បាទ 27លោកសគុតឆ្នាំ1927 ណាគាត់មិនសា បាទ ជួយគេតាមជាក់ស្ដែងមានភាសាបាទយ៉ាងចូលមកអង្គឌូ បងប្អូនបងប្អូនបកាបងប្អូនបកាបងប្អូននរោត្តមការបកូនណាស៊ីសវត្តកូនរបស់ព្រះអង្គឌួងគឺជាស្ដេចដែលវាមានវិវាទរឿងដែលវាដូចថាវាអស់សឹងអស់ណាស្រុកខ្មែរនៅពេលហ្នឹងណាអឺបន្ទាប់មកព្រះអង្គឌួងហ្នឹងបានសរសេរសម្បត្តិទៅឲ្យពួកអឺរ៉ុបជួយ ដល់ពេលហើយអាសវត្តហ្នឹងគឺដោយសារព្រះអង្គឌួងវាមានតំណែងជាមួយស្ដេចសៀមស្ដេចព្រះអង្គឌួងហ្នឹងផ្ញើកូនរបស់ខ្លួនហ្នឹងឲ្យទៅនៅស្រុកសៀមរៀននៅស្រុកសៀមគឺអនាគតជាស្ដេចខ្មែរក្រោយមកគឺស្ដេចនរោត្តមហ្នឹងហើយហើយស្ដេចនរោត្តមហ្នឹងជាកូនធម៌របស់ស្ដេចមង្គត អមង្គត ហ្នឹងហើយស្ដេចមង្គត ចាំ ហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅ ក្នុងរបៀបនៃការវិភាគមនុស្សសម័យបុរាណខ្មែរក៏ដោយខ្មែរសម័យអង្គរចាត់ស្ដេចចាមយកកូនស្ដេចចាមធ្វើកូនធរហើយនឹងបន្តឲ្យឡើងសោយរាជសោយអីព្រោះយើងមានអំណាចអត់មានណាមានណាយើងបន្តដល់ពេលពួកសៀមក៏ដូចគ្នាដែរយើងឃើញអានឹងនៅចុងសតវត្សទី19ហ្នឹងថាឲ្យនរោឲ្យស្ដេចនរោត្តមបន្តឲ្យ ហើយជួលឯកូនស្ដេចមួយណាដែលបានស្ដេចស្ដេចលាវ អាហ្នឹងសតវត្សទី16ទី16 ហ្នឹងអាស្ដេចលាវលេងហ្នឹងហើយពេលលេងពីពួកបងបឹងកក់ហ្នឹងគឺស្ដេចលាវផោះឲ្យផោះខ្មែរដែរ បានព្រះស្ថានហ្នឹងគឺមុនហ្នឹងមុន នេះសម័យសិទ្ធិមុន បាទ តែ ហើយទាំងអស់នេះគឺអ្នកក្នុងពុទ្ធសាសនាទាំងអស់ពុទ្ធសាសនាក្នុងសម័យហ្នឹងគឺមានព្រះពុទ្ធព្រះអង្គរបស់រូបព្រះពុទ្ធហ្នឹងហើយនឹងព្រះមកចំណែកទៀតគឺលោកកេសោបាទសៀមរាបទាំងអស់អកយំមកវាអកយំបាទ នេះគឺព្រះ ព្រះនេះគឺដូចដែលខ្ញុំជំរាបអញ្ចឹងព្រះលោកកេសោគឺផ្នែកមួយនៃពុទ្ធសាសនាដែលមានមានន័យថាយើងកាន់ពុទ្ធសាសនាតែមានពីរគឺពុទ្ធសាសនានឹងហិនយានរបៀបយើងរាល់ថ្ងៃហើយនឹងមហាយានមហាយានហ្នឹងសពថ្ងៃនៅទីបេនៅជប៉ុននៅកូរ៉េនៅអីហ្នឹងទាំងអស់ អូនេះខ្ញុំយកយ៉ាងមកគេឲ្យវិញ ប៉ុន្តែបាទប៉ុន្តែប្រហែលជាប្រភពរបស់ប្រាសាទបេងប្រាសាទបេងសពថ្ងៃនៅខេត្តទីមានជ័យ ចានេះគឺនិយាយភាសាលើ បាទ សាទបេងរំសាទឆ្មា ប្រាសាទបេងខ្ញុំទៅរកមិនឃើញ ហ្នឹងរំសាទឆ្មាទៅ ខ្ញុំឃើញតែឯកសារហ្នឹង បុរាណមក ពុទ្ធសមាធិគឺគង់លើគ្រុឌអញ្ចឹងកាលណាយើងឃើញគ្រុឌហ្នឹងគឺតំណាងឲ្យដូចថាយើងជាព្រះនារីអញ្ចឹងណាអូព្រះសូគូ តែយ៉ាងមកនេះមកពីដែរ បាទ សម័យមុនជើងកែ បាទ 13សម័យគោនេះ បាទ នេះពីគាត់អីបុនយកយ៉ាងយ៉ាង គេល្អល្អ នេះជូ10ណានោះសតវត្សទី10ព្រះនារីក្នុងសតវត្សទី10អញ្ចឹង1000ឆ្នាំនេះសតវត្សទី13 700ឆ្នាំយើងគិតណាបាទអានេះប្តឹងណា អូភៈកនេះភៈអីភៈកនេះទៅរៀនសិលមកពីរ៉ូម៉ាំងហឹបកាត់ក នេះរៀងទីកថា អានឹងរឿង ព្រេងទៅទៀន គង់លេងគង់លេង ប៉ុន្តែរឿងហ្នឹងជាកុំតិចដែលយើងវិភាគវារឿងស្អីនិយាយអំពីការបែកភាសាគេថាព្រះសូរហ្នឹងគឺហើយពីវាមកក្នុងទូគោតែកុំតិចនេះគឺដូចជាថាបើសិនវត្តទី16 ជាប់អារឿងហ្នឹងជាមួយកុំខែណានោះយកថាទៅឲ្យបែកទៅទៅផ្ទុះក៏បែក ហ្នឹងតែគង់លេង អាហ្នឹងគឺចាំ ខ្ញុំចាំដែរបងខ្ញុំក៏ចាំវាចាំកូនឯងកាច់មួយអត់ហើយ អូហ្នឹង នៅប្រក់នេះនៅប្រក់នេះពីដើមញ៉ានៅប្រក់នេះពីដើមញ៉ាប្រក់នេះ អានេះមកពីបញ្ជេមានជ័យស្អាតស្អាតនេះស្អាតណាស់ស្អាតណាស់ស្អាតណាស់ដូចគ្នាតែពីខុស ទេតាមហ្នឹង អូខេ បាទខ្ញុំជួយបងក្នុងនេះគឺខាងដីថ្ងៃវាមិនមែនគឺចង់និយាយថាវា វាមិនដឹងថាឲ្យទៅជាផែនទីរដ្ឋបាលឲ្យប្រកបវាអត់ទេប៉ុន្តែផែនទីទាំងអស់ហ្នឹងប្រើប្រាស់ក្នុងវិស័យសិល្បៈសម្គាល់ថារដ្ឋនេះរដ្ឋនេះអញ្ចឹងណាដែលវាមានតំណែងនៅលើពាណិជ្ជកម្មលំហសមុទ្រនេះមានសមុទ្ររបស់ចិនសមុទ្រឥណ្ឌាអាយើងអញ្ចឹងណាអាស៊ីប៉ាស៊ីហ្វិកមានអញ្ចឹងទៅវាមានពួកដែលអារដ្ឋធានីរាជធានីរបស់ស្រុកយើងដែលយើងរស់នៅសប្តាហ៍ថ្ងៃវាជាប់មួយសមុទ្រដែរអាខាងនោះវាជាប់មួយសមុទ្រដែរអញ្ចឹងហើយអាហ្នឹងមនក៏វាអស់ហើយអញ្ចឹងមនហ្នឹងអស់ហើយហើយខាងនោះគឺវាចានដែលយើងថាខ្មែរហ្នឹងមកអញ្ចឹងណាកាលដឹងកាលពីនោះមកវាអត់ទាន់មាននេះអាម្ដុំទ្វារវតីនេះវាអត់ទាន់មានស៊ីមានអីទេគឺនិយាយពីរឿងរដ្ឋរបស់អាស៊ីហ្នឹង យើងជាប់ពីមុនមកដែរ បាទ យើងគឺយើង អត់ទេយើងកុំវិភាគអត់ទេខ្ញុំមិនដឹងទេព្រោះអាហ្នឹងវាវែងឆ្ងាយប៉ុន្តែកុំវិភាគថាមានឈាមជាប់ពីណាពីណាពីព្រោះជនកាលនៅក្នុងដីមួយមានពូជមនុស្សហើយអារឿងថាគាត់អូននេះចេះដូចបងឯងគឺថាបងខ្ញុំស្លៀករឿងនេះ អានេះមកពីកំពង់ស្ពឺកំពង់ស្ពឺកំពង់ស្ពឺ វាជា មកពីកំពង់ស្ពឺកំពង់ស្ពឺ ពងស្ពឺដល់គេនេះនេះ មកមើលមកមើលអានេះមកពីសៀមរាបអានេះ តាមសម្គាល់ខ្មែរអានេះជារឿងពេកហើយស៊ីដល់តែអាក្នុងអាអូរបស់មនុស្សរួមសពយើងគេដឹងថាមាននិយាយតាមត្រឹមដីដែលខ្មែរគ្រប់គ្រងហ្នឹងគេនៅរហូតដល់ចក្រភពអង្គរហ្នឹងគេដឹងថាយ៉ាងហោចណាស់មានអរិយធម៌60,000ឆ្នាំ6សែនឆ្នាំបាទ6សែនឆ្នាំអត់ដឹងតែប៉ុណ្្នឹងបាទប៉ុន្តែទៅឲ្យធ្វើច្រើនពេកវាទៅជាជាតិនិយមព្រោះសពថ្ងៃយើងមិនដឹងថាយ៉ាងម៉េចខ្មែរប៉ុន្តែយើងនៅក្នុងទឹកដីមួយដែលមានសម្រែមានពួយមានចិនមានយួនមានលាវមានសៀមមានអីអីហ្នឹងនៅចូលរបស់គ្នាហើយបើយើងនៅអានេះយើងទូហ្នឹងចោះត្រង់អាកាំងអ្នកណាមកខ្លះអញ្ចឹងយើងអ្នកណាមកខ្លះគាត់អានោះអាមកកណាច្រើនពេកវាប៉ុន្តែយើងដឹងថាខ្មែរហើយមួយទៀតគេដឹងថាវាអាកាំងប៉ុន្តែយើងការរួមនៅវាទៅជារដ្ឋសហព័ន្ធបាទយើងត្រូវការផ្សព្វជាការញ៉ាំត្រូវការទៅរៀនត្រូវការគោរពរដ្ឋសាស្ត្រដែលមានលើខ្លួនបាទនេះអានេះដែលជាមូលដ្ឋានមួយដែរគឺថាខ្មែរបើយើងចង់ជានិយមគាត់ថាអាស៊ានហ្នឹងអីអីចឹងទៅវាមិនទាន់មានតែដែលអក្សរផងវាមកវាយជើងមានអក្សរអីហ្នឹងអាហ្នឹងចឹងអានេះសតវត្សទី6ដែលសតវត្សទី7ដែលមានការបរិច្ឆេទចាស់ជាងគេជាភាសាសំស្ក្រឹតណាភាសាខ្មែរភាសាខ្មែរប៉ុន្តែអាភាសាអាការបរិច្ឆេទនេះគឺសំស្ក្រឹតអត់សរសេរលេខអត់ទេពេលបងយូរយូរទៅមើលទៅបានយល់ហើយភាសាស្អីវាអត់ដឹងវាមិនខុសពីអក្សរទេ ដោយសារគេទៀមពេក ឯងមកខ្ញុំដូចជារត់ដឹងរឿងផង មក សខ្មែរណាសខ្មែរបុរាណណាអា611ហ្នឹងសត្វបទី7នេះកូបរីនេះពីកូបរី អាហ្នឹងបាទមកពីសាលារដ្ឋគំនូ មកវត្តនូនេះ ហ្នឹងហើយដែលជាមូលដ្ឋានដែលខ្ញុំជំរាបមិញថាជាមូលដ្ឋាននៃការដែលខ្មែរហ្នឹងកំណត់ថាសាលាចរិតហ្នឹងជាសាលាចរិតដែលចាស់ជាងគេមានការបរិច្ឆេទប៉ុន្តែការបរិច្ឆេទហ្នឹងមិនមែនភាសាខ្មែរទេគឺភាសាសំស្ក្រឹតហ្នឹងហើយគេសរសេរដូចឧទាហរណ៍សំស្ក្រឹតត្រី3ណានេះត្រីហើយអាវះពោះជាងត្រីស្អីស្អីអានេះត្រីត្រីសោតសោត បាទសោតបញ្ចៈអីចឹង533គ្រិស្តសករាជអីចឹងហើយមួយដែរនេះអត់ទេអសអសអានេះសំខាន់ដែរដោយសារអានេះគឺសាលាចរិតដែលគេថាខ្មែរហ្នឹងឃើញមានលេខ0នៅសាលាចរិត អត់នេះចូលនេះសូនគេសូន ខ្មែរលេខ0ឃើញលេខ0អានេះ600 604ណានេះលេខ4អានេះបងនៅតែមើលដាច់ចឹង ក្មួយក្មួយថានេះអសរដែរ បាទអស អ អស់ សរនេះកម្មទៅ ឥឡូវចាំមើលខ្ញុំរកមើលឥឡូវបងមើលអានេះអក្សរអីនេះ ប ហ្នឹងហើយបើបត្រូវហើយ ឃើញយើងមានកដោទៅណាគាត់ទៅស្គាល់អក្សរប នេះសបនេះ នេះមិនប អានេះជាសញ្ញានេះទេ អត់ទេអាហ្នឹងក៏ជាអក្សរដែរអានេះអក្សររ រ រដាក់ស្អីឥឡូវមើលអានេះអក្សរអី ក៏យើងរក ត្រូវ មានចាំបានគាត់ក៏ហត់ដែររហូតរហូត តែយល់ហ្នឹងណា មើលយូរទៅយល់អក្សរយល់ ប៉ុន្តែអានេះអានេះកអានេះស្អីសអី អានេះគឺអាហ្នឹងឯងកកកកកក វាជួយវាជួយ កក អញ្ចឹងអានេះកអញ្ចឹងព្រោះអានេះជើងចូលក្នុងអានេះជើងក សក់មូលដូចសអំហ្នឹងណា ហ្នឹងលេខ0ហើយ0ជា បាទនេះលេខ0 0នេះមិនមែន បាទអត់ទេ នេះខ្មែរយើងរកឃើញ0មុនហ្នឹង នេះឃើញមានអានេះ នេះលេខ0នេះមកត្រឹមនេះ OK OK អូច្បាស់ អានេះមនុស្សស្រីឲ្យធ្វើទៅកូនកូនក្នុងពីក្រោយដល់គាត់ថាមក លលាក្បាលដែលចាស់បើលលាក្បាលពូជមនុស្សដែលចាស់គឺ1.5 លាននៅអាហ្វ្រិកណាស្រុកប្រាំងដូចជា30000ឆ្នាំឯជាងអាមេរិកកាំងដូចអត់ដល់ផងអាពួកអាលាក្បាលមនុស្សចាស់ចាស់ណាហើយអានេះកលាក្បាលមួយដែលរកឃើញប្រហែល2600ឆ្នាំហើយមានអាចាស់ជាងហ្នឹងនៅឡានស្ទៀននៅអីចឹងនេះមកសម្រាប់ផ្សាយ សម្រាប់ផ្សាយនេះជាដើមដល់ប្រេសូណា បាទ មកខាងណាទៀតអូ ចំណងរបស់ចិនចិនមួយខ្មែរ គុំលើនេះអនន្តៈ អូអាហ្នឹង មើលមិនទៅខ្សែ យើងឃើញនៅក្នុងស្រុករបស់ខ្មែរហ្នឹងចន្លោះពី400ឆ្នាំមុនគ្រិស្តសករាជវាជាប្រភេទឧបករណ៍ប្រើប្រាស់នៅក្នុងប្រព័ន្ធកសិកម្មជំនឿនៅក្នុងកសិកម្មទៅលើនេះមានស្ករមហោធិកតាក់តងរឿងធ្វើស្រូវធ្វើអីមានមានហៅទៅពីយើងហៅស្ករមហោធិកគេសម្រាប់ធ្វើកិច្ចហៅទៅពី បានហើយទៅដល់ទៅដល់សូម ស្លាចរិតនេះគឺស្លាចរិត បាត់ទៅណាបាត់ចុះអត់ថ្មទៅណាបាត់ ដើមនៅអន្តអង្គរស្លាចរិតនេះមិនមែនស្លាចរិតនេះប្រភពដើមគឺនៅវត្តភូ នៅឡាវ ស្លាចរិតនឹងបោះស្លាចរិតប្រាសាទវត្តភូណាប៉ុន្តែមិនដឹងជាម៉េចបានជាអាណានិគមនឹងដឹកវត្តភូនឹងយកមកទុកស្រុកខ្មែរឥឡូវជាលាវគេសុំត្រឡប់ទៅវិញអត់ទេត្រឡប់សុំយកទៅវិញអញ្ចឹងប៉ុន្តែយើងអត់បានឃើញសម្បត្តិមក អូខាងបាត់យើងនេះ នៅអភិរក្សហើយអភិរក្សយកទៅតាំងនៅស្រៈទីសៀមរាបប៉ុន្តែប្រភពដើមគឺ សហមទីសៀមរាបតូចមួយ បាទសម្រាប់ ចុះបើសិនជាគេសុំទៅវិញយកទៅផ្ទាំងទៅមក យកអាស៊ានទៅព្រោះអីរបស់គេអាហ្នឹងរបស់ខ្មែរមែនប៉ុន្តែអាតេរិតអាដីនោះគឺរបស់គឺលាវប៉ុន្តែប្រាសាទក៏ប្រាសាទខ្មែរចាក់របស់ខ្មែរបាទ ជួបព្រោះជំនាន់ហ្នឹងលាវហើយនឹងខ្មែរហ្នឹងវាការមួយគ្នាការមួយពុនស្ដេច សត្រា ប្រពន្ធខ្ញុំនៅកណ្ដាលត្រូវខ្ញុំ ត្រូវ ខ្ញុំសួរតែខ្ញុំថាខ្ញុំអានថាសត្រា ហើយសួរគេមកឆ្លើយ អត់ទេខ្ញុំអានទេ អត់យ៉ាងណាគេបានមកស្ដាប់សិន ដែរសងសា នេះថាសងសាសងសា សពអារឿងខ្លះវាជារឿងប្រវត្តិសាស្ត្របងយើងរៀនខ្ញុំខែ2ទៅចូលណា ចូលសួរអី ខ្ញុំខំពីរូបបានអត់ នេះសត្វតាសត្វទី6នេះសត្វទី6ដែរ បាទខ្ញុំអាចទី5ទី5ទី6បាទ អង្គរបូរីខេត្តតាកែវ បាទ នេះគឺគេពីលើវិញ នៅក្នុងកាយវិការរបស់កំពុងហ្នឹងមានឆាំទៅតាមគឺគេហៅ ចាញ់ញា ឈប់មក ហើយយ៉ាងមកដូចជានឹងអានោះវិទ្យាមកត្រាបង្រៀន អាហ្នឹង ថ្មថ្ម សម្ដែងធម៌នេះសម្ដែងធម៌នេះ សម្ដែងសុខចានៅក្នុងភាសាហ្នឹងគេដាក់សម័យជាមួយគ្នាមកហើយចឹងមកពេលជាមួយគ្នាទៅតាមអ្នកមើលខ្ញុំស្រឡាញ់គាត់នេះខ្ញុំស្រឡាញ់គាត់មកគាត់លោកចឹង នៅប៉ះទៀតហើយ ខ្មែរយើងមានកាន់សាសនាព្រះពុទ្ធ អានេះម៉ាឡេ សាសនាណាព្រះនារាយណ៍អត់ទេព្រះនារាយណ៍ហ្នឹងនៅក្នុងព្រហ្មញ្ញសាសនាមាន3ធំធំព្រះនារាយណ៍មានដៃ4ដៃ4កាន់គេតនខ4អញ្ចឹងកាន់ដុំមូលនេះតំណាងឲ្យផែនដីកងចក្រតំណាងឲ្យភ្លើងក្រហមតំណាងឲ្យចောင်းខាងលើចောင်းសាំង តាមធម្មតាដែរ ដៃអីដៃ8 មិនដឹងជាមិនដឹងជាមែនតែឬក៏ទំនាយក៏ទំនាយទៅព្រោះអីអាហ្នឹងក៏ដែល iconography បាទអញ្ចឹងសម្រាប់ទៅលើអ្នកយល់ឃើញកាយ អូគេហៅវិស្ណុវិស្ណុ ណាព្រះវិស្ណុគឺនារី ខ្មែរយើងនៅរៀ ខ្ញុំគិតថាព្រះនារាយណ៍ខ្ញុំគិតថាថៃ អត់ទេបើព្រះនារាយយើងដៃ8 ព្រះនារីវិស្ណុនារាយគឺជាភាសាសំស្ក្រឹតហើយប្រទេសណាដែលទទួលឥទ្ធិពលលើអារបៀបរបបនៃកាន់សាសនាព្រោះយើងប្រទេសដែលមានសាសនាធំហ្នឹងគឺទាំងពុទ្ធសាសនាទាំងព្រហ្មញ្ញសាសនាគឺស្រុកក្លឹងស្រុកឥណ្ឌាណាអញ្ចឹងយើងទទួលពាក្យពីគេមកជាធម្មតាបាទធម្មតា ខ្ញុំតែនារាយណ៍ដែរ បាទផ្លូវនេះនេះកលៀតនេះ នេះព្រះនារាយ នេះតម្រៃខោ ក៏ខ្លួនវាហឹមក៏ខ្លួនវាយ៉ាងនេះ បងមកឲ្យមានស្រុកដែរបងនៅវិញ ស្រុកតាបាទ ស្រុកហ្នឹងក៏បាន នេះគាត់សួររកបាយរៀនខ្ញុំយើងចូលមកហើយពីដើមមួយមក បាទ នេះតម្រៃខោ អូគេកាច់យកចែយកឆ្លាយបាត់ហើយយកធ្វើមានអផោណា អានេះសតវត្សទី7ទី8យូរណាស់ហើយណា ជាឡាក្នុងគោ អត់ទេឡងលេខចង់ទៅស្គាល់ថាស្អីពីមកចាហា អត់ទេទៅលេងអត់ទេទៅប្រទាយឆ្មាឃើញច្បាស់ជាងទៀតទៅប្រទាយឆ្មាឃើញរូងធំហ្នឹងហើយ ត្រឡប់បាច់តោត្រឡប់ខ្លួន អូនៅឯនៅប្រទាយឆ្មាគេរៀបឃើញស្អាតដែរ នៅ តើដូចផ្ទះសំនេះ អស្ចារ្យណាស់ពេលនឹងលវិនតរុនតរីដូចទៅព្រឹបនេះព្រឹបបានវិញ នោះលេង តាមពីព័ន្ធបន្តិចដល់កន្លែងនេះនេះគឺអស្ចារ្យមួយព្រះនេះតែអស្ចារ្យណាស់ពីបង អត់ទេនៅប្រទេសឆ្មាគេដាក់រូបស្អាតជាងហ្នឹងស្អាតមែនតើនៅជាង ដោយសារខ្ញុំបានបង្ហាញពីមិញថាអង្គរវៃហ្នឹងជាក្រុមដ៏សំខាន់ណាស់ដែលទាក់ទងផ្លូវពាណិជ្ជកម្មនៅសមុទ្រអញ្ចឹងណាវាចឹងទៅអាដែលមានហ្នឹងបានជានៅហ្នឹងវាមានសិល្បៈដ៏សម្បើមហ្នឹង អានេះនៅអាមេរិកនៅខ្មែរនៅពេលយើងហ្នឹង នឹងកោបរិយបាទមកមានការបាទ អូមួយនេះល្អនៅល្អណា អីអាមួយនេះមែន តែមួយនេះល្អនៅល្អវាធំអញ្ចឹងវាគួរតែខូចច្រើនណាតែនៅល្អស្អាត អេដាច់ដៃវិញជាង គាត់ជួយជួយអស្ចារ្យនេះពីដើមដាក់ដៃអស់ពីហ្នឹងកន្លែងដែលគេ ឃើញទេឃើញជើងកបុតអស់ហើយជើង ធម្មតាលំបាត់ ហ្នឹងទៅមើល គឺទៅឲ្យយកតាំងពីពន្ធស្រុកច្រើនលោកមានលោកមានប៉ាសពតលោកហ្នឹង ហើយដាក់សង្គមទៅទាំងអស់ ដល់អត់ទេរូបនេះអត់ដែលចូលទៅណាទេ គេថាយកតាំងពីពន្ធលេបានដឹងថាយកដាក់យកតាំងពីពន្ធយកស្រុកណាទៅបារាំងទៅ អត់ទេអត់ទេ ថាយកទៅឲ្យថា អត់ទេព្រះនរាយមួយទៀតព្រះនរាយសម្រិទ្ធបាទព្រះនរាយសម្រិទ្ធរូបនេះអត់ដែលទៅទេ នេះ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 តែនេះទេតែនេះនេះជឿថា គេជួនកាល នេះយីទេអូនេះតាទេ នឹងគឺព្រះយមរាជយមបាទព្រះយមហើយអ្នកស្រុកហៅថាស្ដេចកំឡុង បាទបាទ បាទ ហ្នឹងហើយយាយទេអង្គុយដូចគ្នាហ្នឹង យាយទេពគឺជាជំនឿរឿងព្រេងនិទាន ហ្នឹង ដែលអ្នកដែលគេមិនដឹងគេដូចខ្ញុំអីខ្ញុំបើខ្ញុំនៅក្នុងស្រុកបើគេចាស់ចាស់ហៅយាយទេពខ្ញុំមុខតែយាយទេពដែរអញ្ចឹងណាប៉ុន្តែដល់កាលណាគេរៀនអំពីរឿងទេវកថារឿងអីទៅគេដឹងថាព្រះយមរាជដោយសារគេមានអក្សរអញ្ចឹងណាមានអក្សរគេសរសេរអញ្ចឹងព្រះយមរាជហ្នឹងជាទេពនៃកក្តីពេលដែលយើងស្លាប់ទៅងាប់ទៅបាទបាទ តែអត់ដែរអត់ អត់ទេបាក់ស្លាប់មកឃើញថាឆ្នាំ ប៉ុន្តែសំណុំនឹងដែរចូលណា បាទ យកទៅតាមដើមនេះចប់ជារូបនេះគឺរូបនេះអត់ប្រភពពីណាមក រូបនេះនំកលែនបង យកតាមនឹង នំកលែន នៅយើងស្រាប់យកមកគេ ខ្លះអត់ទេបងដំរីខ្លះមាន3នៅនេះមួយហើយខាងនេះ2 អានេះដល់ទេ ហ្នឹងពេលមួយនោះក្នុងរាជរបស់ព្រះបាទកុសលប្រមាណហ្នឹងសរសេរអីពីរភាសាគឺយើងប្រើអក្សរខ្មែរដែលយើងខ្ចីពីខ្លាំងពីទេវនាគរីហ្នឹងទៅប៉ុន្តែយើងសរសេរជាភាសាសំស្ក្រឹតហើយយើងសរសេរម្ដងទៀតយើងខ្ចីតួអក្សរគេមកសរសេរតែហ្មងដូចយើងសរសេរអង់គ្លេសអញ្ចឹងមកខាងអង់គ្លេសមកខាងខ្មែរអញ្ចឹងបាទ នេះគឺស្អាតស្អាត អក្សរប្រាមី ដល់ប្រាមីរៀន ខ្មែរយើងអាចអានបានប៉ុន្តែដល់ពេលយើងទៅអត់យល់ទេព្រោះយើងអត់ចេះពាក្យហ្នឹងវាបាត់យូរហើយ1000ឆ្នាំហើយអញ្ចឹងណាប៉ុន្តែហ្នឹងហើយ ក៏ដាក់ស្ដេចជួន អានេះព្រាម ព្រះនរាយ ប៉ុន្តែអានចឹងត្រូវព្រោះ ព្រះនរាយដៃ4 Je sais que dans l'église, à l'époque, on peut rentrer, séparer. À l'époque, តែខ្ញុំចង់ដឹងដែរអត់ដែរបានសួរបងពីលោកថាការយ៉ាងម៉េចយ៉ាងម៉េចបាទបាទអញ្ចឹងមកអេលីហើយនិងស្គ្រីបហនុមានជាមួយនឹងក្រុមរបស់ហនុមានហ្នឹងបាទ Des fois aussi, même au bandit dans les au tronc, ou bien les hommes, et aussi là, il y a aussi, et il y a aussi des fois aussi. Mais donc, à l'époque, តែខ្ញុំទៅវិញ តាពីមុនគឺបងប្អូនរាជការបាន ហ្នឹងគឺបងដឹងដែរអញ្ចឹងបានភាសាទៅហើយក្នុងឆ្នាំចាប់ពីឆ្នាំ80មកដល់ឆ្នាំ90ណាបាត់ទៅហើយដល់ពេលបន្ទាប់មកឃើញគេលក់នៅអាមេរិកចឹងទៅក៏ដឹងទៅក៏គេឲ្យ ហ្នឹងហើយបងនេះអាមេរិកនេះយកទៅធ្វើដល់ហ្នឹងហើយតាមតែជឿដល់ពីលោកសា ពិសេសមានសល់ពណ៌ដល់នេះគឺសល់ពណ៌លើរបស់បាទនឹងវាបាក់ទីឡងគឺច្បាស់ពណ៌សពណ៌សពណ៌ក្រហម មិនរៀបទេហ្នឹងវាថ្មថ្ម អត់ទេពេលហ្នឹងគឺសតវត្សទី10ចំណុចសំខាន់យើងដឹងថាពាក់កណ្ដាលប្រទេសរបស់យើងកណ្ដាលប្រទេសគឺក្រុងសំរោង ដល់និយាយ ហ្នឹងហើយបើអានេះខាមច្ឆាប្រទេសមិនថាពាក់កណ្ដាលប្រទេសមិនក្រុងសំរោងអានេះរកឃើញយើងប្រាសាទសំរោងឥឡូវសៀមបាញ់នៅកន្លែងហ្នឹងខ្មែរអសោះបាទរ៉េសូនេះព្រះព្រំទាំងជានោះព្រះច័ន្ទគង់លើព្រះសូរិយាព្រះអាទិត្យគង់លើអាទិត្យហើយព្រះច័ន្ទគង់លើប្រមាណ ព្រះនរាគុំលើខ្លួនដល់លើប្រទេសប្រចាំដែរគឺស្រាវជ្រាវគេថាច្បាស់ល្អមកច្បាស់ល្អ ច្បាស់ល្អ អូអានេះសសបាយក្រោយមកហើយ យេសនេះកុំសាង ខ្ញុំប៉ះសំគុំស្នាមយំហ៎ បាទ ស្នាមយំហ៎នេះយំហ៎ បាទប៉ុន្តែភាសាសំខាន់យើងនឹងអានយំវាបើទៅជាយ៉ាង យ៉ាងយ៉ាង បាទអានខ្លះខាងខ្មែរ សង្រាំងយ៉ាង អត់ទេអានេះស្មើអក្សរស អង្គ ព្រះទៅស្មើសម្លេងសស នេះគោមានជើងចុច ឥឡូវ ហ្នឹងគឺស មើលខាងខ្មែរមើលខាងខ្មែរมันស្រួលទេខាងខ្មែរអាន តែនេះសខ្មែរហ៎អូ ខាងខ្មែរព្រះនេះព្រះប្រាស់ ព្រះស្ដាប់ កុំស្ដែងអញ ព្រះគុំដែង ព្រះគុំស្ដែងអញណាព្រះគុំស្ដែងអញបាទអីគេស្រីអីស្រីគេសអសគោនេះគឺក្នុងនេះឡាយគឺអសសអាណា កាលណាវះពោះគឺវាដូរទៅជាសវាដូរទៅជាស បាទចឹងស្រីអីគេ លក្ស្មី លក្អស្រីលក្ស្មីវណ្ណមៈនេះ បាទបាទីបារមាហ្នឹងហើយនេះអ្នកឧត្តមមានជ័យបាទសុខសប្បាយទេ អូតកកបាទ តែស្មានថាទៀម ស្មាហ្នឹងទៅក្រោមឬក៏អីអាហ្នឹងយើងត្រូវសុំច្បាប់របស់យូណេស្កូអញ្ចឹងណាបើយើងធ្វើឯងចេះតែដឹកឃើញចេះតែដឹកឃើញស្មាជាប់ហើយបាទអាចមាន បងខ្ញុំមានអត់ ស្លាកមានបាទស្លាកនេះគេបិទ ព្រៃសូលេខ3ព្រៃសូលេខ3ប៉ុន្តែឥឡូវផ្នែក3ហ្នឹងផ្នែក សង្ស័យថាពេញណាពេញទេណាពេញស្បូង ស្គាល់យកហើយស្គាល់បានហើយ ព្រះឲ្យព្រះអឺឡាង តែអ្នកណាមួយគឺបន្តទៀតមក ជួសកើបាត់ទៅគេយូរហើយ ពួកយើងក៏យើងជារឿងខ្លាំងយើងជាសេវៈដែលគេ ចុះឥឡូវហ្នឹងយើងធ្វើប្រពុតចង់បើប្រមូលមករហូតកន្លែងដាក់បានវាជាធម្មតា នេះសតវត្សទី13 ហ្នឹងសម័យបាយ័នហ្នឹងគឺគេហៅសូរៀនរបស់ព្រះបាទជ័យម៉ាន់ទី7នេះគឺរូបព្រះបាទជ័យម៉ាន់ទី ថ្មនេះដូចមិនសូវល្អណាស់ថាគុកឬក៏មកមិនណា នៅពេលហ្នឹងគឺអញ្ចឹងយើងឃើញរបៀបហ្នឹងអញ្ចឹងបាទហើយ សួរពីសារដែលធំ បាទ ដែលមានរូបបាយ័ន4បានទេ ការបកស្រាយតាមការស្រាវជ្រាវរបស់មនុស្សឬក៏អ្នកស្រាវជ្រាវផ្សេងៗគ្នាអ្នកដែលបកស្រាយនៅសម័យចាស់ប្រហែល100ឆ្នាំមុនគេយល់ថាជាមុខរបស់ព្រះព្រហ្មហើយអ្នកមួយទៀតគេថាមិនមែនមុខរបស់ព្រះព្រហ្មទេគឺមុខរបស់លោកកេសូលោកកេសូហ្នឹងគឺក្នុងរាជរបស់ព្រះបាទជ័យម៉ាន់ទី7ហ្នឹងគឺលោកគោរពព្រហ្មញ្ញស្ដាប់គោរពពុទ្ធសាសនាមហាយានអញ្ចឹងលោកកសាងលោកកេសូមួយអញ្ចឹងណាអញ្ចឹងជាមុខឬក៏ជាព្រះដែលគេគោរពសាសនាក្នុងសម័យហ្នឹង ឥឡូវគេរកឃើញការយ៉ាងនេះកំពុងរកចេញនេះពេលឃើញការនេះធ្លាប់វិញរកនេះណាខាត់តាមជា បាទនៅគ្រឿងអង្គរធំ ហីលើកទី1ឃើញផ្នត់ក អ ត់ទេមានទាំងអស់បង អត់ទេខ្ញុំខំសួតមើលដែរគេមើលដែរយូរកាលអត់មានផ្នត់ក ជួនកាលអត់មានតែឥឡូវយើងមើលទេនេះ អឺហ្នឹង មានបើបាទជំនឿរបស់យើងយល់ថាអញ្ចឹងនៅក្នុងរឿងពិតខ្ញុំមិនដឹងយកស្អីទៅបញ្ជាក់ថាពិតកុំពិតទេប៉ុន្តែគេជឿអញ្ចឹង មកការបងអូនឲ្យការបងទេមិនចឹងណា បាទ បាទគឺថាការបង នៅតាមជំនឿទេបើខ្ញុំអត់ទទួលយកតែនឹងអាប់លោកទេ ប៉ុន្តែវាគ្មានអីប្រហាក់ទេព្រោះអីជួនកាលជាជំងឺសង្ស៊ីបនៅសម័យមកនោះគេមិនត្រឹមតែបងខ្ញុំនឹកឃើញរឿងមួយគេមិនត្រឹមតែគិតទេគេលើករឿងនេះយកទៅវិភាគតែតាមគេចឹងបាន One sinking to make the world. This is what we call Buddha Dharma. This is a Buddha Dharma. Buddha here. បាទព្រះសមាធិ នេះហើយតែស្ដាប់គាត់ទេអ្នកគាត់និយាយរឿងប្រវត្តិព្រះពេញមុនមកគេ ទេដោយសារតែនៅក្នុងមហាយានហ្នឹងណា អេមកជើងកបកបកយ៉ាង ព្រះ ជៀន ព្រះ ជៀនវិញព្រះ អូតែជាងមិនជើង ព្រះមានអី ព្រះសព្រះខ្លួនស្គាល់ទៅពុទ្ធទាំងអស់នេះថ្ងៃនេះអា មកពីព្រះហ្នឹងត្រូវធានាគេ ចុះបងដៃដៃគាត់ចឹង ដៃ4ដល់ដៃ8ទាំងស្រុកទាំងពីរ8ច្បាស់រហូតដៃ8នៅណា គាត់ជឿខ្លាំងពេកទៅគាត់បំពាក់ចិត្តព្រះ បាទ ខ្ញុំជួយបកប្រែឲ្យ ជឿនេះស្រាប់មានអាកាស បាទវាមានឱកាស តែនិយាយបើនេះដាក់ទេវីនេះ អឺហ្នឹងហើយច្រឡំនេះសំខាន់អេតាព្រំតាព្រំបងតាព្រំនិយាយដល់និយាយ 2ម៉ែត្របានហើយ បាទ ទីកន្លែងណាមានជាក់ទៅទី8នេះ អូទាំងអស់ហ្នឹងតែដាក់មុខ មានចំណុចនេះអាចយកទៅរីប្រា យកបាទ យកកន្លែងណាដែលខាងនេះឆ្លាតទៅ ក៏មើលមុខសិនសមមើលមុខតាមមើលរបស់សដេថាគាត់ខាងមុខខាងណា អូ ហើយមើលរបស់សដេថាខាងណាហើយបើសិនជាយើងចង់នេះក៏យើងអង្គុយអានពីលើណា មិនគេចា តាមខាងគ្នាបង នេះគេថាបន្ទាយមានជ័យ ទីឆ្មាទីឆ្មាយកទីឆ្មាមក សតវត្សទី13ដែរ ចូលនេះទី7ជានេះពុទ្ធជា ដែរដូចចិនលេងនេះចឹង ជួយយៈអញ្ចឹងហ៎ យៈមកយ៉ាងឯយៈតែអត់មានបោះបាត់បាត់ភាសាពេលបានអូនេះច្បាស់ភាសាពេលបានហើយគឺយើងយកមកតតទៅនោះអស់នេះបាត់ដល់តែនេះយកមកជួយហ្នឹង ឆ្លាក់មកហើយដែរខាងនេះ អូឆ្លាក់ទៅហើយណា តែវាបាត់អាដុំនឹងបាត់អាដុំទៅហើយ មកតែនេះពេល ហើយសូជាមួយកូនគាត់កូនសូកូនតាមតែ កូនប្រុស នេះកូនទៅសូណាកូនមានមួយដែរកូនបកាខាងក្រៀមអូរូបស្អីណារូបចំណោរូបគេឲ្យមកដែរ បាទអាហ្នឹងបាត់ពីកោះកេដូចគ្នាមកពីអាមេរិក គេសូមួយកូនប្រុសកូននេះជំនាញខាងក្រៀមស្រាប់តែកូនប្រសូកូន មកទៀតវិញទៅ ហើយគេអត់ទេតែមិនបាយ ស្អាតមុខស្អាត ស៊ីណែជាមួយ មុខខ្លះមួយមួយមួយទៅ គេឲ្យមករបៀបគេខ្ញុំ មានតែគាត់ថាវាមានកម្រិត ប៉ុន្តែប្រវត្តិគេនេះរ៉ាត់គេមិននេះណាគេក៏ដាក់ថាគេឲ្យមកវិញ អូយគេអត់ចាំច្រើនបងឡើយទេដល់ហើយអ្នកចាស់ចាស់ដែលចេះច្រើននេះគាត់ខូចអស់ទៅហើយ យកខ្ញុំមិនដឹងទេវាហើយគេ អ្នកណាគេ ថ្ងៃទីស្អីយើងនិយាយទូនិយាយ បែបមិនប្រវត្តិសាស្ត្រខ្ញុំផ្សេងមានរឿងឈ្នះចាញ់គឺរឿង description បាទនេះគឺកលាការនេះចាគេឲ្យមកដែរកលាការ បាទរឿងបាទរឿងក្រោយសម័យដូចថាទៅ79មកអាហ្នឹងវាអាចចូលណាយើងមិនប៉ះអានោះទេបាទហើយបើយើងអ្នកសរសេរដែរប៉ុន្តែយើងមិនសរសេរអានោះ អូទៅមិនទៅមិនបើសិនជាមែនតែ ក្នុងផ្សិតហើយប្រហោងផ្សិតហើយ អត់ទេនេះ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  អូប្រហោងផ្សិតគេខ្វេះអស់ហើយ មុខនេះមុខនេះក៏ស្អាតដែរបើភ្នែកមើលបន្តិច អូចំោះដាក់បូថកទៅចាក់ស៊ីលីកូន រឿងឡើងមកសម្បូរក្នុងកម្រិត កន្លែងអត់មានពីបាយបាយអត់ ស្រាប់ទេ វាយកអស់ អត់ទេនៅទាំងអស់នៅទាំងអស់អាស្អីទេអស់នៅពីក្នុងតាំងពី1920រហូតដល់ឥឡូវហ្នឹងវាមានតែដូចជាឧទាហរណ៍ថាបើសិនជាឈប់5ឆ្នាំអ្វីដែលលលួយគឺកណាត់ ហ្នឹងហើយ កណាត់ហើយនឹងហើយនឹងហើយព្រោះយើងមានរឿងទៅមានសុខភាពប៉ុន្តែបើជាថ្មអត់បាច់ទេបាទយើងកម្រិតទៅបង ចាមកបណ្ណាបាយឆ្ងាយ មិនស្អីលើតុចឹង បានពី100ឆ្នាំហ្នឹង ជួនេះកាំងអានេះនៅដាក់លើអីនេះ បាទហ្នឹងលើទូកបង លើទូកលើទូកបាទអាចហ្នឹងដាក់លើទូក ព្រោះមនុស្សពីដើមគេធ្វើដំណើរតាមទូកហើយទូកតាមផ្ទះហ្នឹងតែកប៉ាល់ធំធំអញ្ចឹងប៉ុន្តែអានេះបោះលោកសង្ឃបោះអត់ភ្លុក នេះគេថាទៅជាង ចាក់ឈៀងនៅមួយចង្ហៀងហ្នឹងហើយ ស្ដាំចិត្តបងប្រុសខ្ញុំអង្គរតាមពេលវេលាអត់ទេទៅអរេបងខ្ញុំបាទនេះជាបាទខ្ញុំឡើយឥឡូវទៀតទៅដល់ចាំបានជាតិអីបានប្រាប់ខ្ញុំទេ បងឯងចាក់តំណងពេលទៀតពេកបានជាគាត់យល់ថាហ្នឹងគឺថាស្ដាច់កោតចាស់ហ្នឹងមានបកូនណារត់ដល់បងបងប្អូនណាសម្រាប់ហ្នឹងនោះស្ពុតទៅគេយកកោតចាស់របស់ប្អូនណារត់ដល់ដោយសារស្លឹកកោតរបស់ប្អូនណារត់ដល់ជាស្លឹកមាសអញ្ចឹងគេបកយកស្លឹកមាសទៅសិតប្រពុតរូបសប្ថ្ងៃនៅក្នុងវត្តកែមរកតហ្នឹង90គីឡូមាសអញ្ចឹងទៅគេយកពេលស្ដាច់ប្អូននេះប្រពុតគេយកអាឈើខាងក្នុងហ្នឹងមកហើយគេធ្វើត្រាស់ឡើងវិញ អូអញ្ចឹងជឿ ហើយបន្ទាប់មកប្រើស្ដាច់ចុងក្រោយគឺស្ដាច់សុរាមរិទ្ធក្រោយគេបាទហើយក្រោយមកយើងលែងមានតនាមអញ្ចឹងហើយនៅសល់អាសៀមទេណានៅសល់សៀម អូអញ្ចឹងគេដំណើរពីតែមក បាទ បាទបកចេញគេបាត់ឡើងវិញ បាទបាទបាទ អូពុំមានខ្ញុំដឹងតែមាន កុមារ យក គឺរស់ស៊ីឡើងមានទៅសំធ្វើសិទ្ធិមាសដល់ទៅពេលកូនវាមិនសូវឆ្លាតរស់ស៊ីវាដូចទៅបាទយើងមិនដឹងដែរ ខ្លួនឯងមិនដឹងមានន័យថា ខ្ញុំមើលសរងក៏កន្លែងនោះខាងក្រោមឈើកណាត់អញ្ចឹងបើសល់ពីដើមមកឬក៏របស់ថ្មី កណាត់បើសរងកភាកច្រើនដែលយើងឃើញក្រហមហ្នឹងគឺ material វាស្បែកកណាត់ហើយនឹងលាបមាននេះបាទជួនកាលកណាត់ហើយនឹងស្បែកដែលគឺចេញមកបាទពេលអូយនោះគឺដីបាត់ដំបងជប៉ុនពួកជប៉ុនចាញ់ទៅបារាំងយកដីបាត់ដំបងហ្នឹងមកឲ្យវិញហ្នឹងដល់ហើយឆ្នាំ1900 នេះមកហ្នឹងស៊ីសវត្ត 1907គេធ្វើជានិមិត្តរូបនៅពេលដែលបានដីបាត់ដំបងហើយនឹងអង្គរវត្តមលូព្រៃហ្នឹងមកវិញទៅគេធ្វើរូបហ្នឹងសិតគេដាក់នៅវត្តភ្នំដល់ពេលឆ្នាំ1970រដ្ឋាទៅគេលើករូបហ្នឹងយកមកទុកនៅសារមន្ទីរនេះអញ្ចឹងរូបនេះគឺឆ្នាំ1907បាទ1907 តែណាក្រោយបារាំងគេមានសិទ្ធិយ៉ាង23មីនាឆ្នាំ1907យកបាត់មកទៅអត់ បានស៊ីសវត្តនេះថតដែរ បាទកនូបងកនូ នោះ បាទកនូអត់មានរូបថតទេ ដល់នឹងទៅមាន បាទមានតែកនូ នេះហោជាងយកពីណា ហើយជាងរបស់វាំងចាំង ការនៅដល់នេះ អត់ទេវាំងចាំងទៅពេញនេះពេលនោះឯងជាស្ដេចស្ដេចស្ដេចតែគឺចាំនៅស្ដេច អូនេះយកវាំងចាំងនេះនេះនេះ ដើម្បីរៀនសិល្បៈខ្មែរឡើងវិញយើងត្រូវការរូបគំរូមួយមកពីស្រុកសៀមគឺតំបន់ឡាណាអញ្ចឹងអ្នកជំនាញទិញរូបហ្នឹងមកពីឈៀងសែន តែនេះទេប៉ុន្តែគាត់ថាឲ្យមើលតាម នេះតែគេយកកៃក្បាល សុំក្បាលញ៉សុំក្បាលបាទនេះក្បាលញ៉សុំកតា អូគេអ្នកចែនេះ នោះជាពាក់អ្នកស្បាញនោះអូ មានយ៉ាងស្បាយ ឥឡូវដូចជាគាត់បែបមិនស្រួលខ្លាំង អូនៅរួម បាទហើយ អត់ដល់នេះណា បាទបានចុងក្រោយ លើកតែគាត់ឈឺខ្លាំងដែរនឹងជាតិថានិយាយ ឃើញវាទៅក្នុងពេលនេះ ណែនេះ ចឹងដែរដូចស្វាបាទទៅ គាត់មកនោះ បាទជ្រើមអាហ្នឹងលេងអត់ទេដូចសុនអូខុងចឹងណា ប្រាក់ទឹកប្រាំគឺធ្វើព្រះប្រាក់ប្រាំ ស្អាតតើ អត់ទេមុខដូចសុនអូខុងមករៀនធរអូគឺ អានេះការដែលមានលេខនេះទេ បើនៅខាងក្រោយសៀមបាទនេះបើមាននេះហើយសៀមនោះអត់សៀមចំណែសៀមឡាយសៀមអត់សៀមមកខ្មែរ